ខ្ញុំជាអ្នកភ្លេងប្រគុណខ្ញុំហើយសូមអញ្ជើញលោកមេបាលោកងាអើយសូមអញ្ជើញលោកមេបាអោប្រគុណណាយាខ្ញុំហើយសូមគោរពអញ្ជើញលោកឡើងកាន់កំរាលព្រំអើយទី1ប្រគុណខ្ញុំមកគឺកំរាលប្រាក់ណាលោកងាយគឺកំរាលប្រាក់ណាអោប្រគុណណាយយខ្ញុំមកកំរាលទី2គឺកំរាលមាសណាអាយេហេអេងអីកំរាលជាបន្ទាប់ប្រគុណខ្ញុំហើយមានអរិយសម្មីអោភៀងអេបន្ទាប់មកបន្ទាប់អំពីកំរាលមាសណាអោប្រគុណណាយយាខ្ញុំអាយសូមគោរពអញ្ជើញលោកឡើងកាន់កំរាលពេជ្រញ៉ែអាយ